គុណច្រើនបាទអរគុណបាទដល់ខាងក្រុមមន្ត្រីដែលបានបាទប្រគំបទចម្រៀងបាទជាច្រើនបទបាទដើម្បីទទួលវត្តមានរបស់ភ្ញៀវកិត្តិយសបានអញ្ជើញបាទចូលរួមយ៉ាងច្រើនកកកនៅក្នុងរាត្រីនេះផងដែរអរគុណណាស់បាទឆ្លៀតក្នុងឱកាសនេះដែរបាទជាខ្ញុំបាទបាទជាក្រុមមន្ត្រីបាទក៏សូមជំនួសមកដល់បាទចាស់ដើមការទាំង4បាទព្រមទាំងបាទសមីខ្លួនទាំងពីរបាទក៏សូមលំអោនកាយបាទវិជាចិត្តនឹងគោរពជំរាបសួរបាទដល់វត្តមានបាទរបស់អាយដាមអ្នកញ៉ាលោកញ៉ាលោកជំទាវបាទអស់លោកលោកស្រីអ្នកនាងកញ្ញាបាទព្រមទាំងបាទមន្ត្រីរាជការគ្រប់ជាន់ថ្នាក់បាទលោកគ្រូអ្នកគ្រូដែលបានអញ្ជើញបាទចូលរួមជាកិត្តិយសដ៏ខ្ពង់ខ្ពស់បាទដ៏ដងឧត្តមដ៏ធំធេងនៅក្នុងថ្ងៃរៀបគេហមង្គលជ័យរបស់គូស្វាមីភរិយាថ្មីនៅក្នុងថ្ងៃនេះបាទនឹងរាត្រីនេះផងដែរអរគុណបាទជាការពិតណាស់បាទសរុបវត្តមានបាទយ៉ាងច្រើនកកពីភ្ញៀវកិត្តិយសដែលបានអញ្ជើញបាទចូលរួមបាទនៅក្នុងរាត្រីនេះបាទក៏ធ្វើឲ្យគឺថាម្ចាស់កម្មវិធីទាំង4បាទព្រមទាំងបាទសមីខ្លួនទាំងពីរគឺថាមានភាពបាទញញឹមរួសរាយរាក់ទាក់នៅមុខរោងជ័យយ៉ាងនេះបន្តតែម្ដងអរគុណណាស់ហើយកម្មវិធីនេះបាទព្រឹកប្រឡាងក៏មានការចូលរួមសប្បាយពីឪអផ្លូតតន្ត្រីសម័យផងដែរបាទសម្រាប់វត្តមានភ្ញៀវកិត្តិយសបាទមានជាកម្មវិធីបាទរៀបគេហមង្គលការឡើងគេឋានជួបលៀងឡើងសាក់បង្កកូននិងកម្មវិធីផ្សេងៗបាទត្រូវការជាមួយនឹងខាងក្រុមមន្ត្រីកុំភ្លេចជាមួយនឹងឪអផ្លូតតន្ត្រីសម័យបាទភ្ញៀវគ្រូអាចតាក់ទងបានតាមអាសយដ្ឋានកថានៅក្រុងសួងយិននេះទេបាទកថាខាងលិចធនាគារស៊ីលេដាចម្ងាយប្រហែលជា150ម៉ែត្របាទភ្ញៀវគ្រូអាចតាក់ទងបាទតាមលេខទូរស័ព្ទគឺមានចំនួនបាទមួយខ្សែផងដែរបាទងាយស្រួលក្នុងការចំណាំអរគុណណាស់បាទប្រព័ន្ធគឺថា097បាទ46 54និង988បាទលេខនេះក៏មានជា Telegram បាទសម្រាប់វត្តមានភ្ញៀវគ្រូបាទងាយស្រួលក្នុងការទំនាក់ទំនងបាទមួយវិញទៀតភ្ញៀវគ្រូអាចតាក់ទងបាទជាមួយនឹងខាងក្រុមមន្ត្រីយើងខ្ញុំបាទមានជាការបសិបបាទដើម្បីចែកជូនដល់វត្តមានរបស់ភ្ញៀវគ្រូផងដែរបាទហើយជាមួយនឹងឪអផ្លូតតន្ត្រីសម័យក៏មានសេវាកម្មបាទដេពូកបាទរថយន្តបាទពូកកែបម៉ូតូអីទៅណាបាទគឺថាមានសេវាកម្មបាទសំបីតប៉ាតង់បាទជាមួយនឹងបាទកណាត់បាទគឺថាមានមកកាផ្លេតែម្ដងបាទអញ្ចឹងភ្ញៀវកិត្តិយសបាទត្រូវការបាទកុំភ្លេចជាមួយនឹងឪអផ្លូតតន្ត្រីសម័យបាទគឺថាមានតាំងពីតន្ត្រីសម័យព្រមទាំងសេវាកម្មបាទដេពូករថយន្តដេពូកឡានសាឡុងផងដែរអរគុណអញ្ចឹងភ្ញៀវកិត្តិយសបាទមួយវិញទៀតក៏កាន់តែងាយស្រួលភ្ញៀវកិត្តិយសគាត់ថាចូលទៅ Facebook ឬក៏ YouTube វាយតែឈ្មោះថាឪអាភ្លួតតន្ត្រីសម័យនឹងវត្តមានភ្ញៀវគ្រូបាទនឹងឃើញបាទគឺថាសកម្មភាពជាមួយនឹងវីដេអូបាទថ្មីថ្មីប្លែកប្លែកពីឪអាភ្លួតតន្ត្រីសម័យផងដែរអរគុណបាទចង់បានក្រុមមន្ត្រីកុំភ្លេចជាមួយនឹងបាទឪអាភ្លួតតន្ត្រីសម័យបាទនំនៅភាពថ្លៃថ្នូរបាទភេទសបារីនេះជូនដល់កម្មវិធីរបស់អស់លោកអ្នកបាទអរគុណបាទអរគុណមួយទៀតដល់ខាងបាទបងបងដែលជាចុងភៅដែលបានរៀបចំមុខម្ហូបអាហារគឺថាដូចឈ្ងុយឆ្ងាញ់បាទពិសាអនាម័យខ្ពស់និងសេវាកម្មរហ័សទាន់ចិត្តបាទជាពិសេសជាមួយនឹងការបាទតុបតែងបាទរោងជ័យគឺថាមានសុវត្ថិភាពបាទស្រស់ស្អាតមែនទែនបាទតាំងពីមុខរោងបាទរហូតដល់ខាងក្នុងរោងបាទភ្ញៀវកិត្តិយសត្រូវការជាមួយនឹងចុងភៅបាទកុំភ្លេចជាមួយនឹងបាទគីមគុយបាទអញ្ចឹងភ្ញៀវកិត្តិយសអាចតាក់ទងបាទអាសយដ្ឋានរបស់គាត់គឺនៅភូមិធ្នួងបាទឃុំបាទមុងរាវស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទហើយលេខទូរស័ព្ទភ្ញៀវកិត្តិយសអាចរកបានបាទជាមួយនឹងក្រដាសមីនុយដែលនៅតាមតុរបស់វត្តមានភ្ញៀវកិត្តិយសតែម្ដងបាទងាយស្រួលក្នុងការកត់បាទចំណាំផងដែរអរគុណច្រើនបាទហើយជាចុងក្រោយពីខាងក្រុមមន្ត្រីយើងខ្ញុំក៏សូមថ្លែងអំណរអគុណបាទដល់ជ្រាលជ្រៅដល់ម្ចាស់កម្មវិធីដែលបានអញ្ជើញក្រុមមន្ត្រីយើងខ្ញុំមកប្រគំនៅក្នុងកម្មវិធីដ៏សែននរមនៅក្នុងរាត្រីនេះបាទក៏សូមជូនពរជ័យដល់វត្តមានរបស់គូស្វាមីភរិយាថ្មីព្រមទាំងម្ចាស់កម្មវិធីទាំង4បាទក៏សូមជួបដែរបាទសំណាងល្អសុខភាពល្អបាទរស់ស៊ីទទួលទីមានបានបាទជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីគេឡើយអរគុណបាទបន្ទាប់នឹងចូលទៅជាមួយនឹងបទចម្រៀងបាទជាបន្តទៀត។